នេះបងប្អូនមកមើលសម្រស់ត្រីខ្មែររបស់យើងស្អាតស្អាតណាអញ្ចឹងបើខ្ញុំចិញ្ចឹមត្រីខ្មែរមិនដឹងយកតាណាអស់ហើយនេះបាទជំរាបសួរបងប្អូនថ្ងៃនេះយើងមក update ត្រីក្រឹមបន្តិចព្រោះនេះអឺអា5ត្រីនេះយើងទៅតែយកមកថ្មីតែឥឡូវយើងទៅមើលសម្រស់វាទាំងអស់គ្នាថាវាមានត្រីមកពីខាងណាខ្លះសម្រាប់ពីរនេះពីរនេះគឺត្រីកំពង់សោមបងប្អូនត្រីកំពង់សោមហើយសម្រាប់3នេះគឺទឹកតែទទួលបានពីក្រុមការងារពីម្សិលមិញដែរអានេះមិនមែនត្រីកំពង់សោមទេអានេះត្រីនៅកំពង់ត្រាចដដែលតែមកយើងទៅទៀតយើងមកកលែកមើលទៅលើសម្រស់របស់វាម្ដងឥឡូវខ្ញុំចាប់ដើមដាក់ឲ្យត្រីកំពង់សោមរបស់យើងវាធ្វើការអួតភ្លានបន្តិចត្រីកំពង់ត្រាចក៏យើងដាក់ឲ្យដែរនេះចាប់ដើមរុញចូលចូលអានេះអានេះអានេះតែខ្ញុំបានខ្ញុំទៅទទួលបានពីម្សិលមិញបងប្អូននេះតែដោយសារតែវាមានឃើញប្លែកមួយដែលខ្ញុំគិតថាខ្ញុំសម្រាប់ប្លែកសម្រាប់ខ្ញុំតែបើបងប្អូនអ្នកដែលធ្លាប់ចិញ្ចឹមត្រីព្រៃឬក៏ត្រីចាប់របស់ខ្មែរយើងធ្លាប់ជួបតែហើយដឹងមិនទេប៉ុន្តែនេះគ្រាន់តែខ្ញុំជានេះគំនិតរបស់ខ្ញុំឯណាខ្ញុំឃើញរៀងប្លែកតោះឥឡូវយើងមកមើលត្រីកំពង់សោមយើងម្ដងអឺសម្រាប់ត្រីកំពង់សោមរបស់យើងគឺវាអាពីរនេះវានៅខ្ចីនៅជំទង់ទេពីនេះវាមានកម្មព្រោះកំពង់សោមវាច្រើនមានកម្មមានកម្មហើយនឹងគុំកតុយខាងក្រោយវាហ្នឹងរៀងវែងរៀងវែងអាចនិយាយបានថាត្រីហ្នឹងវាវែងជាងត្រីកពតខ្លួនវែងនេះអានេះយើងដាក់ថង់ចេះទៅវាលោតតែព្រោះហ្នឹងលោតពីរដងតែគ្រាន់តែយើងយើងមានវិធីការពារវាលោតទៅវានៅតែក្នុងទឹកដដែលអញ្ចឹងឥឡូវយើងមកមើលសម្រស់ត្រីអឺកពតរបស់យើងម្ដងមិនដឹងថាវារៀងងងឹតអត់បងប្អូនងឹតអត់មើលច្បាស់អត់បើអត់ច្បាស់ទេប្រហែលជាខ្ញុំធ្វើការបាញ់ផ្លាស់ចូលដើម្បីមើលរូបរាងត្រីវាច្បាស់ជាងហ្នឹងនេះចំណុចពិសេសដែលខ្ញុំគិតថាអាមួយនេះប្លែកជាងគេនេះបងប្អូននេះណាទី1ខ្មៅខ្មៅខ្លាំងខ្មៅខៀវសំបីតែចកឹះវាខាងក្រោមហ្នឹងក៏ខ្មៅដែរតែគ្រាន់តែដាច់អស់មួយខាងហើយហើយយើងមើលទៅលើគុំកតុយវាឬក៏កតុយវាហ្នឹងអាឡៃស្តាគេហៅថាឆ្នោតវាហ្នឹងក៏វាខុសពីអារបស់យើងដែរដោយសារតែវាវាមានបែបឆ្នោតវែងមួយហើយវាមានអាទូចទូចចេញមកបដោះមួយទៀតតែខ្ញុំមិនដឹងថាបងប្អូនមើលច្បាស់អត់ទេឥឡូវខ្ញុំទីទៀតខ្ញុំចាប់ដើមធ្វើការដាក់ផ្លាស់ចូលសិនឥឡូវមើលច្បាស់ឥឡូវខ្ញុំចាប់ដើមយកផ្លាស់ខ្ញុំមកបាញ់អ្វីដែលខ្ញុំចំណុចដែលខ្ញុំគួរត្រូវនៅក្នុងវីដេអូហ្នឹងណាខ្ញុំចង់បញ្ជាក់ថាត្រីហ្នឹងវាខុសគេមិនឥឡូវសូមបងប្អូនជួយមើលផងបើខុសអីបងប្អូនអាច comment នៅក្នុងវីដេអូហ្នឹងផងតើវាមានរូបរាងខុសគ្នាឬក៏បងប្អូនធ្លាប់ចាប់ដែរឬទេព្រោះអានេះខ្ញុំពិបាកប្រចាំងដែរណាអូវាកាចគ្រាន់បើហ្នឹងកាចដែរកាចដល់ហើយកាចអូយបានេះបងប្អូននេះនេះនេះអើយវាពិបាកថតបន្តិចបងប្អូនអើយវានឹងខ្មៅត្រីនឹងខ្មៅខ្មៅបៃតងវាមិនមែនខ្មៅហើយខ្មៅទេខ្មៅមកបៃតងទៀតហើយវានិយាយទៅកតុយវាបើខ្ញុំពិបាកថតតិចកតុយវាដូចខ្ញុំនិយាយចឹងអាឆ្នោតស្តាវាណាអាឆ្នោតឆ្នោតវាហ្នឹងវាមានអាអាធំមួយហើយវាមានអាទូទូទៀតដូចអាត្រីបែបត្រីព្រៃផ្សេងផ្សេងទៀតដែលមិនមែនជាពូជនេះណាខ្ញុំវាមិនសូវច្បាស់ហ្នឹងដល់បងប្អូនអ្នកមើលហ្នឹងជួយមើលបន្តិចបាទថតបន្តិចវាកាចនេះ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 ឃើញទេឃើញទេបងប្អូននេះនេះឃើញទេតែនេះបងប្អូនគិតដូចខ្ញុំអត់ទេព្រោះពេលខ្លះខ្ញុំមិនមានបទពិសោធន៍ត្រីនៅខាងពងត្រាចឹងដែរណាឥឡូវឥឡូវចុងក្រោយនៃវីដេអូបងប្អូនអញ្ចឹងអឺអានេះកម្មកំពង់សោមមួយ នេះនេះបងប្អូនមើលឥឡូវបងប្អូនអឺអត់អ្នកផ្សេងធ្វើបានមើលកម្មកំពង់សោមអានេះនៅក្មេងៗទេតែធំនេះកម្មតែដល់ប្រចាំង7មើលច្បាស់នេះកម្មកំពង់សោមនេះនេះវាមានកម្មអញ្ចឹងហើយបើអាមួយនេះអាមួយដែលខ្ញុំគិតថាប្លែកហ្នឹងនេះអញ្ចឹងអឺអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាវីដេអូតាំងពីដើមដល់ចប់ហើយបើបងប្អូនគិតថាត្រីនឹងវាប្លែកឬក៏មិនប្លែកអីទេបងប្អូនអាច comment នៅក្នុងវីដេអូបានសួរខ្ញុំមើល comment ផងព្រោះពេលខ្លះខ្ញុំគិតថាប្លែកតែម្នាក់ឯងអញ្ចឹងណានេះបងប្អូននេះអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នា។